Hello everyone, today I'm going to show you how to make Cambodian coconut cream cake. This cake is one of my favorite desserts and nowadays it's very hard to find. ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបធ្វើនំតៃឡៃខ្ទិះចានំតៃឡៃខ្ទិះនេះជានំបុរាណហើយសម័យឥឡូវនេះពិបាករកទិញញ៉ាំណាស់ចាដូច្នេះចាំមើលយើងទៅមើលគ្រឿងផ្សំជាមួយនឹងគ្នាចា Alright, let's get started. You'll need អ្នកត្រូវការ pandan leaves ស្លឹកតើយ salt អំបិល coconut milk ខ្ទិះដូង tapioca starch ម្សៅឆា rice flour ម្សៅខ្សាយ and palm sugar ហើយនិងស្ករត្នោត These ingredients are for the bottom layer ចាដូច្នេះគ្រឿងផ្សំនេះជាគ្រឿងផ្សំសម្រាប់សាច់នំខាងក្រោម You also need for the top layer ចានេះជាគ្រឿងដែលយើងត្រូវការសម្រាប់សាច់នំខាងលើ rice flour ម្សៅអង្ករ salt អំបិល sugar ស្ករស coconut creams ហើយនិងក្បាលខ្ទិះដូង Chop your palm sugar very thinly like so ចាដូច្នេះយើងយកស្ករផែនយើងយកមកហាន់ស្ដើងៗដូចអញ្ចឹងចា First let's mix the bottom layer ចាដូច្នេះយើងលាយម្សៅសាច់នំខាងក្រោមមុនចា tapioca starch ម្សៅឆា rice flour ម្សៅខ្សាយ salt អំបិល mix until well mixedចាលាយឲ្យសព្វ Add coconut milk ចាក់ខ្ទិះដូងចូល Mix until everything is incorporated ចាដូច្នេះយើងលាយឲ្យសព្វចា Add water ហើយចាក់ទឹកចូល Mix until well mixed ចាដូច្នេះយើងលាយឲ្យសព្វចា Add palm sugar and pandan leaves ចាដូច្នេះយើងដាក់ស្ករត្នោតចូលហើយនិងស្លឹកតើយ and we have to mix it by hand because the palm sugar is very hard to dissolve and we also want the pandan leaf aroma Pandan leaves is like the Asian vanilla ចាដូច្នេះស្ករត្នោតវារៀងពិបាកលលាយបន្តិចដូច្នេះយើងតឲ្យច្របាច់នឹងដៃហើយយើងច្របាច់នឹងស្លឹកតើយដែរដើម្បីឲ្យវាក្អូបសាច់នំយើងចា Add the rest of the water and keep stirring ចាដូច្នេះយើងដាក់ទឹកថែមទៀតហើយទៅយើងកូរវាឲ្យសព្វ Take all the pandan leaves outយកស្លឹកស្តើយយើងចេញទាំងអស់ and try to dissolve all the palm sugar then we have to strain it so we want everything is smooth ចាដូច្នេះយើងត្រូវត្រងវាពីព្រោះយើងអត់ចង់បានសាច់នំយើងគ្រើមអញ្ចឹងទេយើងចង់បានឲ្យម៉ត់ល្អ Alright let's mix the top layer ណាចាឥឡូវហ្នឹងយើងលាយសាច់នំខាងលើ rice flour ម្សៅអង្ករ salt អំបិល sugar ស្ករស mix until everything is incorporated add coconut milk
ហើយនឹងខ្ទិះដូងលាយឲ្យសព្វ Add water ចាក់ទឹកចូល Usually I rinse the coconut cream so that way we get all our coconut cream ចាដូច្នេះខ្ញុំលាងចាននឹងខ្ទិះដូងពីព្រោះអីខ្ញុំមិនចង់ចោលខ្ទិះដូងវាស្ដាយ Mix again ហើយលាយម្ដងទៀត Now we can strain the flour again ចាដូច្នេះម្សៅនេះក៏យើងត្រងវាដែរពីព្រោះយើងចង់បានសាច់នំយើងឲ្យម៉ត់ល្អ Put all the little bowls in the steamer ចាដូច្នេះយើងដាក់ចានយើងចូលនៅក្នុងឡាំងសឹង and the lid you can wrap it with the cloth that way it doesn't drip well while we steam it it doesn't drip it on the cake ចាដូច្នេះយើងរុំក្របឡាំងសឹងរបស់យើងនឹងជាមួយនឹងកណាត់មួយដើម្បីកុំឲ្យវានឹងស្រក់ទឹកពេលដែលយើងចំហុយនំរបស់យើង So you steam this bowl with the lid open like this when the water boil for 5 minutes. That way the cake doesn't stick to the little bowl. ឆ្នេះយើងចំហុយចានយើងនឹងឲ្យបាន5មីនុតមុនឲ្យវាក្តៅហើយយើងបើកគម្របចឹងណាចាហើយឲ្យបាន5មីនុតមុននឹងយើងដាក់នំយើងចំហុយពីព្រោះអីយើងមិនចង់ឲ្យនំនឹងជាប់នឹងចាន ហើយយើងជូតពេលមានទឹកយើងត្រូវជូតទឹកនឹងចេញពីចានយើងឲ្យអស់ So when you see the water in a little bowl you make sure to dab it take all the water out Okay let's put the first layer in ចាដូច្នេះយើងចាក់នំយើងជាន់ទី1 and steam it for 7 minutes ហើយពេលដែលយើងដាក់ជាន់ទី1ហើយយើងនឹងចំហុយវាឲ្យបាន7នាទី And we steam it with a medium high heat ចាដូច្នេះយើងចំហុយនំយើងជាមួយនឹងភ្លើងក្តៅកណ្ដាលចា After 7 minutes you can put the top layer on ចាក្រោយពី7មីនិតមកយើងអាចដាក់សាច់នំខាងលើចូល and then you can steam it for another 7 minutes with a low heat because we do not want the coconut cream to crack so we have to steam it with a low heat ចាដូច្នេះយើងដាក់សាច់នំយើងខាងលើចូលហើយយើងចំហុយវា7នាទីទៀតចាប៉ុន្តែយើងមិនថយភ្លើងយើងឲ្យតូចពីព្រោះអីយើងមិនចង់ឲ្យខ្ទិះដូងហ្នឹងវាប្រេះដូច្នេះហើយបើសិនជាយើងចំហុយភ្លើងខ្លាំងពេកសាច់ខ្ទិះដូងខាងលើហ្នឹងវាប្រេះដូច្នេះយើងចំហុយវាជាមួយនឹងភ្លើងតូច Alright now our cake is done ចាដូច្នេះនំយើងចំហុយឆ្អិនហើយចា Turn off the heat ចាដូច្នេះយើងអាចបិទចង្ក្រានបាន You can take the cake out with the knife but you have to dip it with water with warm water so then you can take it out but the cake has to be completely cool alright ចាដូច្នេះយើងអាចយកនំនឹងចេញដោយជ្រលក់កបិតយើងនឹងនៅនឹងទឹកហើយយើងអាចឆ្កឹះវាចេញបានប៉ុន្តែយើងត្រូវទុកនំនឹងឲ្យត្រជាក់ល្អសិនបានយើងឆ្កឹះបានបើមិនអញ្ចឹងទេវាឆ្កឹះអត់បានទេពីព្រោះនំយើងវានៅទន់ចា But you can also eat it with a spoon you do not need to take it out This is just for display ចាដូច្នេះយើងអាចញ៉ាំនំនឹងជាមួយនឹងស្លាបព្រាបានយើងមិនបាច់យកចេញទេពីព្រោះអីនេះគ្រាន់តែខ្ញុំឆ្កឹះហើយយកមកតុបតែងប៉ុណ្ណោះ ឬក៏សម្រាប់អ្នកឆ្កឹះអ្នកលក់សម្រាប់ឆ្កឹះលក់ដាក់កាតូអីអញ្ចឹងណាប៉ុន្តែសម្រាប់យើងនៅផ្ទះយើងអាចញ៉ាំនឹងស្លាបព្រាបានចា Alright so when we at home we can just eat it with the spoon this is just for display or for whoever want to make it and sell it they have to take it out and put it in the container or something like that ចាបងប្អូនយើងនៅស្រុកខ្មែរ
ឥឡូវហ្នឹងគួរតែធ្វើនំបុរាណនឹងលក់វិញហើយពីព្រោះអីយើងទៅភ្នំពេញទៅកន្លែងណាក៏អត់មានឃើញអ្នកណាធ្វើលក់ដែរដូច្នេះបើសិនជាបងប្អូននៅស្រុកខ្មែរបងប្អូនចង់ធ្វើលក់ឥឡូវមានវិធីធ្វើហើយបងប្អូនគួរតែធ្វើលក់ពីព្រោះនំបុរាណកុំឲ្យយើងបំភ្លេចនំរបស់យើងចោលអូខេហ្នឹងហើយដូច្នេះសនំពោឲ្យបងប្អូនធ្វើលក់វិញពីព្រោះអីនេះជានំបុរាណរបស់យើងណាចាកុំឲ្យយើងភ្លេចដើម្បីឲ្យកូនចៅយើងស្គាល់ផងចា So I encourage the people in Cambodia to make it and sell it because this is an ancient cake and they should continue to make it so all the children will know this is one of our ancient dessert ចាសាច់នំនេះឆ្ងាញ់មែនទែនទន់ហើយឆ្ងាញ់ល្មមអត់រឹងទេចាហើយឈ្ងុយឆ្ងាញ់ខ្ទិះដូងហើយនឹងស្ករត្នោតទៀតចាដូច្នេះបងប្អូនគួរតែធ្វើលក់ចាដូច្នេះយើងចេះធ្វើញ៉ាំហើយមែនទេឥឡូវយើងធ្វើញ៉ាំទៅប៉ុន្តែបើសិនជាចង់ធ្វើលក់រឹតតែល្អទៀត All right, our cake is done now. This is really delicious cake, very creamy and it's beautiful and delicious. Doesn't it look good and delicious? មើលទៅឆ្ងាញ់ទេបងប្អូនហើយស្អាតទេ គួរចង់ញ៉ាំទេ All right, I hope you guys try this recipe. ចាខ្ញុំសង្ឃឹមថាបងប្អូននឹងសាកមើលក្បួនធ្វើនេះហើយនឹងធ្វើលក់ដែរអូខេបងប្អូន Two words, soft and creamy. Oh, one more word. Very delicious too. Wow. Look at that cream on top. Makes it really soft and moist. Now you guys gotta try this. This is delicious. You'll enjoy it. Okay. All right. អរគុណច្រើនសូមព្រះប្រទានពរ Thank you for watching. And God bless. Bye. Please click like, comment, and subscribe. And don't forget to hit that bell for future notifications.